បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះដែរជួបជាមួយខ្ញុំបាទនីមសេនាទីហើយបាទបងណាបាទខ្ញុំទឹកទៅកាត់បានប្រភេទ Honda CRV បាទពណ៌ទឹកប្រាក់បាទផលិតនៅក្នុងឆ្នាំ98បងប្អូនណាបាទឡានទើបតែរៀបចំហើយបាទទើបតែបោកពូកលាងម៉ាស៊ីនបាទប៉ូលីហើយតុបតែងគ្រឿងឯណុកគ្រឿងដៃទ្វារហើយអស់បងប្អូនណាបាទហើយឡាននេះដែរគឺជាប្រភេទឡានដែលមានពន្ធត្រឹមត្រូវឯកសារគ្រប់បងប្អូនបាទឡានមានពន្ធត្រឹមត្រូវឯកសារគ្រប់បាទពណ៌ទឹកប្រាក់ ប្រភេទឡានខ្ពស់បាទខ្ពស់ស្រឡះជិះបានគ្នាច្រើនបាទស៊ីសាំងតិចបាទហើយតម្លៃធូរធូរតម្លៃក្រោមទីផ្សារម៉ែបងប្អូនណាបាទតម្លៃធូរធូរតម្លៃក្រោមទីក្រោមទីផ្សារបាទពុកម៉ែបងប្អូនបាទចិត្តដល់ចូលឆ្នាំម៉ែបងប្អូនណាបាទយើងទិញមួយគ្រឿងជិះយកទៅស្រុកកំណើតម៉ែបងប្អូនបាទវាសុវត្ថិភាពគ្រួសារបាទសុវត្ថិភាពគ្រួសារដាក់ឲ្យបានបានច្រើនជិះបានគ្នាច្រើនពិសេសមែនតើពុកម៉ែបងប្អូនណាបាទតម្លៃធូរធូរបាទចិត្តដល់ចូលឆ្នាំហើយបាទលក់បញ្ចុះតម្លៃបាទ ចែកជូនបងប្អូនយកទៅប្រើប្រាស់បាទបងប្អូនទៅស្រុកកំណើតឬក៏ទៅរមណីយដ្ឋាននេះផ្សេងផ្សេងបាទជិះបានគ្នាច្រើនបាទមិនត្រូវក្តៅមិនត្រូវភ្លៀងបាទយើងវាសុវត្ថិភាពបាទកូនចៅពុកម្ដាយដែរបងប្អូនណាបាទហើយតម្លៃវិញធូរធូរតម្លៃក្រោមទីផ្សារមែនទែនបងប្អូនបាទហើយឡាននេះថ្មីបងប្អូនឃើញទេបាទទឹកថ្នាំមកជុំសាច់ដៃនៅខ្ចីនៅសំណុំស្អាតណាបងប្អូនណាបាទបងប្អូនដែលស្រឡាញ់ពេញចិត្តបាទប្រភេទ Honda CRV បងប្អូនអាចអញ្ជើញមកមើលបានបាទទីតាំងខ្ញុំបាទនៅខាងភ្នំពេញបាទនៅខាងចោមចៅបងប្អូនណាបាទ ឬបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនៅខាងបាទលើវីដេអូបានបងប្អូនបាទមានចំនួន3ប្រព័ន្ធបងប្អូនណាបាទបាទតាមរយៈលេខទូរស័ព្ទនៅខាងលើបាទមានចំនួន3ប្រព័ន្ធមាន Smart 97ប្រព័ន្ធ Telegram ហើយក៏មានស្រាប់បងប្អូនណាបាទឡាននេះថ្មីសំណុំស្អាតបងប្អូនបាទម្ចាស់ក៏មិនប្រើនៅខាងភ្នំពេញបងប្អូនណាបាទផ្លាកលេខភ្នំពេញភ្លើងបំភ្លឺផ្លូវភ្លឺច្បាស់ភ្លឺបានឆ្ងាយបងប្អូនបាទ CRV បងប្អូនណាបាទប្រភេទឡានស៊ីសាំងតិចមែនតើបាទស៊ីសាំងតិច100គីឡូខ្ទង់តា6ទៅ7លីត្របងប្អូនបាទ6 7លីត្របើយើងជិះទៅស្រុកកំណើតបាទគ្នាបាទ6 7 8នាក់ល្មមសមរម្យបងប្អូនបាទបងប្អូនឃើញទេបាទទឹកថ្នាំមកជុំខ្ញុំចែកជូនបងប្អូនទស្សនាហើយបាទឥឡូវបងប្អូនចាំទស្សនានៅផ្នែកខាងក្លុកកលៀនខាងក្នុងបន្ថែមទៀតបងប្អូនណាបាទហើយបងប្អូនបានទស្សនាបាទកុំភ្លេចបាទជួយ like ជួយ share រាល់វីដេអូរបស់ខ្ញុំបាទបងប្អូនដើម្បីបានវីដេអូថ្មីៗបន្ថែមពីខ្ញុំបាទនេះសំរាប់បន្តទៀតបាទឥឡូវបងប្អូនមកអញ្ជើញមកទស្សនានៅក្លុកលៀនខាងក្នុងបាទនិងសាច់ដែកខាងក្លុកម៉ាស៊ីនបន្តបងប្អូន បាទបងប្អូនជិះមកទស្សនាខាងក្នុងបងប្អូនណាបាទសាច់ដែកសាច់ចិញ្ជាំងបាទនៅថ្មីខាងក្នុងនៅថ្មីស្អាតណាបងប្អូនណាបាទឃើញទាំងអស់គ្នាបងប្អូនបាទឡាននៅទំនំនៅថ្មីនៅស្អាតបាទផលិតនៅក្នុងឆ្នាំ98បាទប្រើសាំងលេខអូតូបងប្អូនបាទហើយលេងស្រោមពុកវិញមកស្អាតអស់បងប្អូនស្រោមពុកមកស្អាតម៉ាស៊ីនត្រជាក់នៅត្រជាក់ប្រអប់លេខម៉ាស៊ីននេះនៅដំណើរការទាំងអស់បងប្អូនណាបាទមញ៉េអីនៅលឺច្បាស់បាទលឺសំឡេងបានច្បាស់មែនទែនបងប្អូនបាទស្រោមចកោតអីមកថ្មីមកស្អាតណា សាច់ដែកធានាជូនបងប្អូនណាបាទធានាជូនតឡានស្អាតបាទឡានមិនដែលមានប្រវត្តិស្ងោដូរពណ៌បងប្អូនបាទឡានមួយគ្រឿងនេះគឺនៅសំណុំថ្មីស្អាតណាបាទកលុកកលៀតតែមលេខកូដនៅទាំងអស់បងប្អូនបាទខាងក្នុងបងប្អូនបាទខាងក្នុងអយើងអាចអង្គុយគ្នាបានបាទ5ទៅ6នាក់បងប្អូនណាបាទខាងក្រោយនេះយើងអាចអង្គុយបានទៅ4នាក់ឬខាងមុខទៀតបងប្អូនបាទពិសេសមែនតើគឺខាងក្រោយមកកលៈនេះបងប្អូនធំទលាយយើងអាចឲ្យក្មេងៗអង្គុយពីខាងក្រោយបានបងប្អូនណាបាទឲ្យក្មេងៗអង្គុយពីខាងក្រៅឬបងប្អូនអាចដាក់ជាសម្ភារៈអីផ្សេងផ្សេងបាទតាមតម្រូវការរបស់បងប្អូនបងប្អូនបាទឥឡូវខ្ញុំនឹងណែនាំផ្នែកខាងគូតក្រោយបងប្អូនណាបាទបងប្អូនបើកគូតក្រោយមិនជាវីបងប្អូនណាបាទឥឡូវខ្ញុំបង្រៀនបងប្អូនបើកគូតក្រោយទាំងអស់គ្នាបាទបងប្អូនបងប្អូនជើញទស្សនាជាមួយខ្ញុំបាទបាទ CRV យើងបើកមាន2កលៈបងប្អូនណាបាទយើងបើកខាងក្រោយនេះមកបាទបើកខាងក្រោយហើយយើងរុញដល់លើបាទយើងទាញកលៈនេះទៀតបងប្អូនបាទទាញកលៈនេះទៀតបងប្អូនណាបាទវាទលាយមែនតើគ្នាបងប្អូនណាបាទបងប្អូនជើញមើលបាទសាច់ដែកសាច់គ្រឿងជ័រគឺនៅថ្មីសំណុំស្អាតបាទខាងក្នុងធំទលាយបាទមានកម្រា VIP ឲ្យស្រាប់បងប្អូនណាបាទលេងមានកម្រា VIP ឲ្យស្រាប់បាទបងប្អូនដាក់ជាវ៉ែវ៉ាន់វាស្រួលបងប្អូនធំទលាយហ៎បាទ CRV បាទវាខ្ពស់ឲ្យស្រឡះធំទលាយមែនទែនបងប្អូនយើងដាក់ជាប្រដាប់ប្រដានៅលើនោះមកបងប្អូនណាបាទឬក៏ឲ្យក្មេងៗអង្គុយពីខាងក្រៅនោះក៏បានដែរវាទលាយខ្ពស់បាទយើងបើកយើងវាអាចចំហចឹងបានបងប្អូនណាបាទអាចយើងបើកចំហចឹងមកអង្គុយក៏បានដែរពុកពុកម៉ែបងប្អូនដែលពុលឡានអីយើងចំហចឹងក៏បានបងប្អូនបាទឥឡូវបងប្អូនចេញទស្សនាជាមួយខ្ញុំនៅផ្នែកខាងកលុកលៀខាងស្ដាំបាទបាទពុកម៉ែបងប្អូនមើលកលុកលៀខាងស្ដាំបងប្អូនណាបាទកលុកលៀខាងឆ្វេងខាងស្ដាំគឺនៅថ្មីស្អាតដូចគ្នាបាទសាច់ចិញ្ជាំងឯនៅថ្មីស្អាតណាបាទតែមទ្វារលេខកូដតែមទ្វារនៅទាំងអស់បាទខាងក្នុងដូចគ្នាបងប្អូនណាបាទលេងស្រោមពុកហើយអស់បងប្អូនអើយបាទទិញបងប្អូនមកមើលបាទមិនខកចិត្តមិនខកម្ដងបងប្អូនបាទហើយចំពោះសាច់ដែកបាទសវកកង់បងប្អូនណាបាទសាច់ដែកហាងក្រោមគេនៅថ្មីបាទមិនមានពុកមានចេះទេហើយសវកកង់នៅកាឡាបាទ50ទៅ60%បាទពុកម៉ែបងប្អូនយកទៅប្រើប្រាស់បានបងប្អូនណាជិះមករយៈទៀតយើងដូរបាទបងប្អូនហើយបងប្អូនមើលខាងមុខទៀតបាទ ខាងមុខគឺនៅថ្មីសំណុំដូចគ្នាបាទលេខតែមកោតទ្វារនៅទាំងអស់សាច់ជញ្ជាំងនៅថ្មីនៅស្អាតអត់មានបែកបាក់លហៃទេបងប្អូនណាបាទធំទលាយខ្ពស់ស្រឡះបាទស៊ីសាំងតិចបាទជិះបានគ្នាច្រើនបាទតម្លៃធូរធូរតម្លៃក្រោមទីផ្សារទេបងប្អូនណាបាទខាងក្នុងលេងស្រោមពុកឲ្យអស់ហើយចាំតែពុកម៉ែបងប្អូនទិញឲ្យយកទៅប្រើប្រាស់បងប្អូនបាទឃើញនៅថ្មីស្អាតណាបាទខាងក្នុងក្រហមលេងមកថ្មីស្អាតអស់ហើយឥឡូវខ្ញុំណែនាំបងប្អូននៅផ្នែកខាងកលុកកលៀតបាទខាងម៉ាស៊ីនម្ដងបងប្អូនបាទបងប្អូនទស្សនាសិនបាទម៉ាស៊ីនម៉ាស៊ីនទឹមណាតបាទខ្ញុំតែម្ដងបាទបងប្អូនម៉ាស៊ីនមិនមានហៀប្រេងជ្រាបប្រេងបងប្អូនណាបាទកម្លាំងម៉ាស៊ីន4បាទហើយកម្រិតនៃការស៊ីសាំង100គីឡូខ្ទង់តែ7ទៅ8លីត្រទេបងប្អូនណាបាទ7ទៅ8លីត្រទេបាទហើយឡាននេះថ្មីស្អាតបាទម៉ាស៊ីនមិនមានហៀប្រេងជ្រាបប្រេងទេបងប្អូនណាបាទឡាននៅសំណុំនៅថ្មីស្អាតតែម្ដងបាទបងប្អូនដែលស្រឡាញ់ពេញចិត្តបាទប្រភេទ Honda CRV មួយគ្រឿងនេះបងប្អូនអាចអញ្ជើញបាទអញ្ជើញមកដល់ទីតាំងខ្ញុំផ្ទាល់បាទទីតាំងនៅខាងភ្នំពេញនៅខាងចំចៅឬបងប្អូនทั้ងអត់មានពេលមកទេបាទមើលហើយស្រឡាញ់ពេញចិត្តហើយបាទវេជាលុយកក់មកខ្ញុំបើកជូនបងប្អូនទៅដល់ផ្ទះតែម្ដងបងប្អូនណាបាទបាទហើយជាចុងក្រោយខ្ញុំគ្មានពាក្យពេចន៍អ្វីនឹងរៀបរាប់នឹងប្រាប់បងប្អូននេះទេបាទមានតែពាក្យពេចន៍ថាអរគុណដល់ពុកម៉ែបងប្អូនដែលបានតាមដាននិងគាំទ្ររាល់វីដេអូរបស់ខ្ញុំបាទបងប្អូនណាបាទហើយសូមអរគុណច្រើនមែនទែនបាទហើយសូមអរគុណសូមជម្រាបជម្រាបលាបាទពុកម៉ែបងប្អូនទាំងអស់គ្នា។